ន់លើកទឹកចិត្តច្រើនទៀតទៅកម្លាំងទៅកលៀនឈាមដាស្រួលគេងលក់សម្រាប់លក់ស្រួលបាទហើយក៏សូមថ្លែងអរគុណដល់ម្ចាស់សហការឧបត្ថម្ភគឺបាទគេថាក្រុមហ៊ុន campaign ជាក្រុមហ៊ុនក្នុងស្រុកចង់ឲ្យជាអាតានមានពណ៌ស្រស់បំពង់ស្អាតស្អាតល្អកំភ្លេចជាមួយនឹង campaign បាទស៊ីម៉ងសញ្ញាអូតក៏បានឧបត្ថម្ភដល់អេពីផងមកចលនាក្នុងកម្មវិធីកម្ពុជានៅខាងនេះទទួលបាននេះបាទហើយអ្នកអង្គការទឹកធៀងគឺថាបានចូលរួមលើកចិត្តកីឡាករកម្ពុជាផងដែរវាថាគួរទូទៅដល់ថ្ងៃនេះដល់អេពីផងតែចំនួន500ដុល្លារបើសិនជាផ្ទះថាគេថាបរិយាបរិយាមកដល់ហើយតើទទួលបន្តទៀតបាទរៀបមកខុសឃីវដាយំហើយនៅមកក្រុមអេពីផងបៃធ្លេងស្នាមកម្មតែអេពីផងថយអេពីផងក្រោះទេស្នាមអេពីផងយ៉ាងមិនដែរថយកាយំកាត់ទៅសម្រាប់ចូលគូបីទៅបន្តិចទៅកណ្ដាលទៅសម្រាប់ចូលដែរកីឡាករយើងចិត្តនេះកីឡាករសູ້លោករ៉ាវតសູ້ណាសម្រាប់បាទទូបីត្រូវបន្តិចទៅត្រូវទៅសម្រាប់ចូលអេពីផងអូកាយំបាត់ស្នាមអត់ត្រូវបាទបៃគាត់ទេទេផងទៅបាត់កាយំបៃឆ្វេងហើយខាងក្រោមអេពីផងសោយអេពីផងចលោយ៉ាងមិនដែរកាយំសោកឆ្វេងត្រូវបន្តិចអេពីផងកាត់ទៅថយកាយំទីរអស់អេពីផងចាដៃគ្រៀចចប់អោព្រះឡើងចកងកាយចំអមថងឡើងសងវិញកាយចំលូតតងអាញាកដាលោកជ័យបញ្ជាបំបានអូយអចារ្យគុំចុងក្រោយនេះអ្នកថាអធិប្បាយបានចង់ចង់ចង់ជួហើយជួថាចង់អាចបង្កខ្សែចាក់កូនរបស់លោកហើយគេជិះជិះជាមួយថាគេជិះទៅវិញថាសູ້រហូតដល់តាមទាំងនៅលោកសាវតតាមទឹកហើយទៅរកចូលទៅតាមបងដូចបីជាត្រូវកថាម៉ាត់ដេរិចយ៉ាងណាក៏ដោយក្រោះសេយ៉ាងណាក៏ដោយក៏នៅតែប្រកួតរហូតដល់ទឹកបញ្ចប់នៅចុងទី5នេះផងដែរមើលទៅការយូរស្ដាយមែនទែនតាព្រីក៏សម្រុបទៅលើអេពីថងគេថាសម្រុបតាខំដែរបាទខំដែរតែយ៉ាងណាក៏ដោយក៏អេពីថងគេថាជាកីឡាករប្រដាល់ក្បាច់បាទក្បាច់គុនខ្មែរបុរាណគេថាចំណាស់យូរមកហាប់ពិសោធន៍ខ្លាំងជាងបាទទោះបីជាយ៉ាងណាក៏ដោយគេថាការយំតមានកិត្តិយសដែរគេថាថ្ងៃនេះខ្ញុំអស្ចារ្យណាស់ដែលបានប្រកួតជាមួយនឹងអេវិថងរហូតដល់ទឹកបញ្ចប់រហូតដល់ទឹកទី5បាទគេថាទៅស្រីនៃកញ្ញាប្រិមិត្តទស្សនិកជននិងទូរទស្សនិកជនយុតិពិត្រីឥឡូវនេះម្ចាស់ខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនស្រាពៅពពមាសក្នុងប្រភេទទម្ងន់85គីឡូក្រាមគឺយើងរកឃើញហើយLadies and gentlemen, now we have the champ for the Premier Red Wine Champion Bell. The winner is Blue Corner.
ើយជាកិត្តិយសបំពាក់កម្រងផ្កានៅក្នុងឱកាសនេះសូមទៅបំពាក់ខ្សែក្រវ៉ាត់សូមគោរពអញ្ជើញបាទលោកហឹមសាវិនប្រធានផ្នែកលក់នៃក្រុមហ៊ុនស្រាពពែមាសបាទអំបាញ់មិញនេះគាត់ដើរស្រែកថាអរគុណអរគុណចេះអរគុណមួយម៉ាត់ទេណាបាទបាទកំតាន់បាទសូមថ្លែងអំណរគុណហើយក៏សូមគោរពអញ្ជើញបាទលោករិទ្ធចត្រាអគ្គនាយករងនៃស្ថានីយ៍នវទូទូបាយ័នបាទសូមមេត្តាផ្ដល់រង្វាន់$1,000ដុល្លារសហរដ្ឋអាមេរិកដែលជាអំណោយរបស់សម្តេចអគ្គមហាសេនាបតីដែលជាហ៊ុនសែននិងលោកជំទាវជាទីគោរពដ៏ខ្ពង់ខ្ពស់ជូនដល់កីឡាករបង្គោលក្រហមអេហ្វូថងបាទសូមគោរពអញ្ជើញ